សកម្មភាពតាំងពីថ្ងៃទទួលអាំងប៉ាវចូលឆ្នាំចិនអំពូមីងយាយតាបងប្អូនទាំងអស់គ្នា កូនបើនិងកូនបងដោយសារតែរវល់រៀនថ្ងៃសែនអត់បានមកជុំនឹងគេអញ្ចឹងហើយគឺថាមកក្រោយគេសកម្មភាពបានអាំងប៉ាវថតរូបអរគុណនិងជូនពរហេងហេងរកស៊ីមានបានទៅកាន់អ៊ំប្រុសអ៊ំស្រីដែលបានជូនអាំងប៉ាវមកដល់អូនទាំងពីរនាក់ចោះបងបងអូនអូនទាំងអស់គ្នាទទួលបានអាំងប៉ាវហើយបានទៅដើរលេងកន្លែងណាខ្លះដែរចំណែកអូននិងប្អូនអត់បានដើរលេងទេគឺនៅផ្ទះកូនបងនិងកូនពៅនេះគឺនៅផ្ទះដោយសារតែរៀនអត់សម្រាកទេអញ្ចឹងហើយសែនហើយទទួលអាំងប៉ាវហើយគឺថតរូបបន្តិចបន្តួចសបាយញ៉ាំអីតិចតួចនៅផ្ទះជាមួយនឹងអ៊ំអ៊ំយាយតាប៉ាម៉ាក់ហើយរៀនធម្មតាចុះបងបងទាំងអស់គ្នាទៅដើរលេងកន្លែងណាដែរចំណែកអូនអូននេះគឺនៅផ្ទះធម្មតាទេសកម្មភាពបន្ទាប់ពីទទួលចាប់ចឹងទៅមកថតលេងបន្តិចបន្តួចណាបងប្អូនគេនេះគេថត TikTok ថតអីចឹងទៅអីមួយយ៉ាងដែរណាថត TikTok លេងសបាយសបាយនៅផ្ទះដល់ម៉ោងក៏គេងគេងដល់ម៉ោងរៀនក៏ទៅរៀនវិញជាធម្មតាហេងហេងមានលៀបមានជ័យហេងហេងចា។